នៃទីហៀទឹកមាត់មកទៀតហើយបងប្អូនអើយមកវីដេអូនេះញាក់សាច់តហើយបងប្អូនអើយយពីថាស្បែកស្វិតសាហាវព្រៃផ្សៃហ្មងបងប្អូនមើលមកវីដេអូនេះតានេះឲ្យហ្មងដឹងតរឹងធ្គៀមអូដោយសារជើងគាត់ស្បែកស្វិតនេះអូយស្វិតស្វិតស្វិតយកតែមែនតែនេះកន្លែងទាញវិញបងប្អូនដូចអាកស៊ូអាកស៊ូស្បែកស្វិតណាបងប្អូននេះអូយ អឺទាញលើកទី1មិនបានទាញលើកទី2នេះបងប្អូនអើយអឺហឺបងប្អូនឲ្យស្វិតប៉ុណ្ណឹងហើយនៅដាច់ទៀតណាមិនថាជើងនេះមិនធម្មតាទេនេះបងប្អូនកន្លែងនេះក៏ចង់ដែរនេះមកអើយអូយបងប្អូននឹងខ្ញុំមើលវីដេអូនេះហើយហៀទឹកមាត់មិនដឹងអស់ប្រហែលប៉ោតទេបងប្អូនខ្ញុំនិយាយមែនបងទាំងអស់គ្នាដែលមើលវីដេអូនេះហើយមានជួយប្រឹងខ្ញុំអត់ហ្នឹងមានខំថ្មិញមានខំប្រឹងជំនួសម៉ាក់បេឡាអត់ទេហ្នឹងណាបងបងទាំងអស់គ្នាមើលវីដេអូរបស់ម៉ាក់បេឡាម៉ោងប៉ុន្មានដែរបងប្អូនកុំភ្លេច comment នៅខាងក្រោមផងណាហើយបងប្អូនទាំងអស់គ្នាចង់ឲ្យម៉ាក់បេឡាចេញវីដេអូអីគេខ្លះបងប្អូនចេញវីដេអូទៅជាក្រាញ់បែបណាកុំភ្លេច comment នៅខាងក្រោមណាដើម្បីពេលម៉ាក់បេឡាចេញវីដេអូឲ្យបងប្អូនទាំងអស់គ្នាមើលត្រូវចិត្តបងប្អូនទាំងអស់គ្នាហ្មងនេះបងប្អូនអើយជើងរបស់គាត់ឆ្កឹះបានម្ដុំប៉ុណ្ណាណីហើយនៅម្ដុំទៀតហើយអត់តអស់ទេណាអញ្ចឹងបានថាបងប្អូនពេលកាត់តិចក្រាញ់ពេលបងប្អូនទាំងអស់គ្នាមករកអ្នកដែលគាត់មានជំនាញបងប្អូនអត់មានហានិភ័យក្នុងការហើមទេព្រោះពេលឆ្កឹះតិចក្រាញ់គឺយើងឆ្កឹះអស់អស់ហាអស់សាច់ល្មមហាបងប្អូនជើងគាត់នេះសាច់ល្មមណាស់បើកាត់អត់ស្អាតបើឆ្កឹះអត់ដល់សាច់ខ្ចីនិយាយទៅគឺគាត់អត់អស់ចិត្តគាត់អត់សុខចិត្តហ្មងអ្នកដែលគាត់មានសាច់ល្មមគឺគាត់យល់អារម្មណ៍មួយនឹងហើយឆ្កោះតតាអស់បើអត់អស់ទេចាដេកអត់លក់ទេមកយប់នឹងធានាឲ្យថានឹងងើបឆ្កឹះខ្លួនឯងហ្មងព្រោះនៅអត់សុខតែបងប្អូនទាំងអស់គ្នាមកហាងម៉ាក់បេឡាហើយគាត់ត្រូវចិត្តដល់បងប្អូនអូគាត់ថាលេងកាត់ខ្លួនឯងគាត់ត្រាយកបោះចោលអស់ឲ្យតាហាងម៉ាក់បេឡាបានហើយនិយាយទៅ3អាទិត្យមកម្ដង4អាទិត្យមកម្ដងនិយាយទៅគឺអរគុណខ្លាំងមែនទែនសម្រាប់បងប្អូនអ៊ំពូមីងគ្រប់ត្រូលហាងម៉ាក់បេឡាអរគុណ។